សួស្តីពុកម៉ែបងប្អូនមានបរិហាញ332គ្រឿងពុកម៉ែបងប្អូនបាទមានពណ៌សពណ៌ផ្សែងបរិយពណ៌ទឹកប្រាក់បាទប្រភេទឡានសុទ្ធតែស្អាតដែរពុកម៉ែបងប្អូនបាទនេះនៅពីមុខនេះគឺប្រភេទ Lexus ឲ្យ303ឆ្នាំ04កក្កដាហ៊ូលប៉ុង1នេះប្រភេទប៉ុង1ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអាចមើលដល់ជាមួយខ្ញុំមកជុំសិនទៅហើយចាំតែមើលខាងក្នុងខាងក្រៅបងប្អូននេះបាទនេះបងប្អូនអាចមើលបានប្រភេទឡានស្អាតបាទនេះលើប៉ាខាងក្នុងវាពួកបងប្អូនអាចមើលបានបាទបែកពូកដៃជាឆេងឆេងហ្នឹងពួកបងប្អូននេះប្រភេទប៉ុង1ឆ្នាំ04ពាក់កណ្ដាលហ្វូលបាទពាក់កណ្ដាលហ្វូលឲ្យក្រង់ធំបាទមានពូង8គ្រាប់ពូង9គ្រាប់បាទប្រភេទឡានស្អាតពួកបងប្អូននេះបងប្អូនអាចមើលបានបាទលើប៉ាឆេងហ្នឹងហ្មងឡាននេះបាទស្អាតប្រភេទឡានស្អាតបាទអារ៉ាឡាននេះបងពុកម៉ែបងប្អូនបាទខាងក្នុងពណ៌លឿងបាទអែមឡាននេះទទួលស្គាល់ថាអែមស្អាតបាទនេះពុកម៉ែបងប្អូនអាចមើលទៅមើលខាងក្នុងមើលខាងក្រៅមើលក្លុកម៉ាស៊ីនអត់ចេញហ្នឹងបាទប្រភេទឡានថ្មីពុកម៉ែបងប្អូនឆ្នាំ04ប្រភេទប៉ុង1ពុកម៉ែបងប្អូនឡាននេះបាទអែមស្អាតទទួលស្គាល់ថាស្អាតឡាននេះថ្មីញាក់សាច់តែម្ដងបាទនេះអានឡានបងប្អូនអាចមើលបានហើយនិយាយពីស្លាកលេខវិញកប់តរីហើយស្លាកលេខ Beijing បាទខ្ពស់ប្រភេទខ្ពស់ហើយដើមដល់នេះហើយបងប្អូនអាចឈ្ងោកមើលបាតដើរហើយទៅកុំឲ្យពិបាកត្រឡប់មកក្រោយវិញបាទនេះប្រភេទបាតនេះគឺស្អាតតែម្ដងបាទឆ្ងាញ់ញញតែម្ដងបងប្អូននេះបាទបាតឆ្ងាញ់ៗបាទប្រភេទឡានថ្មីបងប្អូនបាទពងមួយថ្មីបាទនេះឆ្នាំ04បាទសិន6ឆ្នាំ04ប៉ុង1បាទអែមឡាននេះថ្មីនេះពុកម៉ែបងប្អូនអាចមើលបានប្រភេទឡានថ្មីនេះពុកម៉ែបងប្អូនអាចមើលបានសងខាងនេះចេញញ៉ាញ់អែមឡាននេះថ្មីខាងក្នុងលឿងល្អពុកម៉ែបងប្អូនថ្មីថ្មីតែម្ដងបាទឡានស្អាតប្រភេទឡានស្អាតឡាននេះនេះពុកម៉ែបងប្អូនអាចមើលបានបាទសិន303គឺដូចគ្នាទេអត់មានខុសគ្នាទេបាទគឺកៅអីចុចកៅអីចុចដូចគ្នាពូង9គ្រាប់ដូចគ្នាបាទខុសអอปសិនតើតោងជាមួយនឹងបេះអอปសិនហើយនឹងពាក់កណ្ដាលហ្វូលហើយហ្វូលទេបាទតើតោងមួយពូងសុវត្ថិភាពអី9គ្រាប់ដូចគ្នាសម្រាប់303បាទនេះដបូលវាបើកនេះបាទសម្រាប់បងប្អូនអែមឡាននេះថ្មីហើយពុកម៉ែបងប្អូនអាចទៅមើលម្លុកម៉ាស៊ីនវិញក៏ថ្មីដែរសម្រាប់303នេះថ្មីប៉ុង1ផ្សេងញ៉ាញ់តែម្ដងបាទអែនេះពុកម៉ែបងប្អូនអាចមើលបានក្លុកក្លៀតតាមធ្នឹមធ្នឹមនេះអត់មានបុកមានប៉ះទេគឺប្រភេទឡានមូលពុកម៉ែបងប្អូនណាអែមកឡាននេះសាច់ម៉ាស៊ីនវិញផ្សេងញ៉ាញ់នេះអែមកស្អាតបាទអែមតានេះជូនបាទពុកម៉ែបងប្អូនឡាននេះឡានប្រភេទឡានថ្មីបាទឆ្នាំ04កក្កដាហ្វូលប្រភេទប៉ុង1បាទនេះប្រភេទប៉ុង1ពុកម៉ែបងប្អូនណា Lexus ឲ្យ303ឆ្នាំ04ប៉ុង1បាទនេះឆ្នាំ04ប៉ុង1បាទហើយចំណែកខាងលិចនេះវិញគឺ Lexus ឲ្យ303ឆ្នាំ05ប្រភេទប៉ុង2បាទពុកម៉ែបងប្អូនចង់បានប៉ុង2មកមើលប៉ុង2ចង់បានប៉ុង1មើលប៉ុង1បាទមានប៉ុង2មានប៉ុង1ទាំងអស់បាទ
មករោពង1ក៏ត្រូវមករោពង2ក៏ត្រូវបាទបងប្អូននេះឆ្លាញ់ពង1យកពង1ឆ្លាញ់ពង2យកពង2បាទប្រភេទឡានមូលបាទនេះបងប្អូនអាចមើលមកជុំបាទឡានថ្មី330ឆ្នាំ05ពាក់កណ្ដាលហ្វូលដូចគ្នាអានេះពង2បាទបងប្អូនឆ្លាញ់ពង2យកពង2ចុះឆ្លាញ់ពង1យកពង1ចុះអត់តោះខ້ອຍទេបាទហើយមើលខាងក្នុងវិញគឺថ្មីដូចគ្នាឡាននេះបាទអែមឡាននេះវាប៉ាថ្មីញាក់សាច់នេះបងប្អូនអាចមើលបានថ្មីនេះឡានប្រភេទឡានថ្មីថ្មីតាក់ដាវហ្វូលបាទអែមឆ្នាំគូសហើយឡាននេះអានេះមានត្រីវិស័យមានកញ្ចក់ត្រីវិស័យហើយមាន sensor ទឹកភ្លៀងទៀតបាទហើយតបោបើកដូចគ្នាទាំងអស់បាទតាក់ដាវហ្វូល option វាដូចគ្នាតែឯងកម្ដៅមកកាផ្លេបាទនេះដែលប៉ាខាងក្នុងខាងក្រៅពុកម៉ែបងប្អូនអាចមើលបានបាទស្អាតណាស់ឡាននេះបាទស្អាតអានេះថាស្អាតឡាននេះបាទមកអែមងបងប្អូននេះអែមផ្លាតលេខក៏គួរដែរបងប្អូនផ្លាតលេខ 2BD ផ្លាតលេខគួរណាស់បាទហើយបងប្អូនអាចមើលបាតវិញគឺបាតខ្ចីញ៉ាញ់តែម្ដងបាទបាតថ្មីដូចគ្នាបងប្អូនឡាននេះលំដាប់ឡានហើយអត់មានប្រភេទឡានច្រេះទេបងប្អូនបាទប្រឡាក់ដីតិចតិចទៅថ្មីដែរអែមបាទគឺស្គាល់ថាអែមនេះពុកម៉ែបងប្អូនអាចមើលបានថ្មីហ្នឹងឡាននេះណែថ្មីសាច់ដែកចេញហ្នឹងណាបាទប្រភេទឡានថ្មីពុកម៉ែបងប្អូនបាទអាចមើលបាននេះពុកម៉ែបងប្អូនអាចមើលមកជុំបានឆ្នាំ05ប្រភេទពង2បាទតាក់កដាហ្វូលបាទអែមបងប្អូនបងប្អូនមើលក្លុកក្លៀតវាទេថ្មីនេះចេញញ៉ាញ់បាទប្រភេទឡានថ្មីបងប្អូនក្លុកក្លៀតឡានណាក៏ថ្មីដែរឡាននេះបាទនេះអែមអែមបងប្អូនអាចមើលបានបាយពុកសិនទាំងអស់ឡាននេះបងប្អូនអាចមើលបានថ្មីថ្មីចាក់ត្រីវិស័យបងប្អូននេះ sensor ទឹកភ្លៀងតបោបើកតែចុចសងខាង330តែចុចសងខាងបងប្អូនបាទពូង9គ្រាប់ដូចគ្នាបាទហើយបងប្អូនអាចទៅមើលម្លុកម៉ាស៊ីនវិញក៏ថ្មីដែរឡាននេះថ្មីញាក់សាច់ម៉ែអែមលំដាប់ឡានណាបងប្អូនអើយហើយស្លាកនេះក៏ខ្ពស់ខ្ពស់ដែរឡាននេះនេះចៃញ៉ាំនេះបងប្អូនអាចមើលនឹមវាទេអត់មានបុកមិនស្បាទេគឺប្រភេទឡានថ្មីនេះអត់មានប្រភេទឡានធ្វើច្រេះអីទេអត់ទេបាទតែប្រសិនថ្មីអ្នកសាច់នេះបងប្អូនមើលបាទនេះបងប្អូនឆ្លាញ់ពង2បងប្អូនអាចមើលបានបាទពង2យកពង2បាទហើយចំណែកខាងនេះវិញគឺពណ៌សឆ្នាំ04ពង2បេះឡេសឡានេះបេះឡេសអែមបងប្អូនអាចមើលបានថ្មីដូចគ្នាឡានថ្មីថ្មីថ្មីបាទពេញជំរឹះជាតិឡាននេះបាទពេញជំរឹះជាតិថ្មីបងប្អូនក្នុងលឿងនេះបាទអែមឡានប្រភេទឡានថ្មីបងប្អូនបាទហើយឡាននេះ option ខ្ពស់ណាបេះឡេស option ខ្ពស់មានកញ្ចក់ត្រីវិស័យមាន sensor ទឹកភ្លៀង
ហើយក្រង់វាទូចទេតែតឡើងមកញ៉េ Android ឲ្យហើយអស់ហើយដូចប្រភេទតកតាហ្វូចឹងដែរមានកាមេរ៉ាក្រោយឯដែរបាទអែមមកញ៉េវាធំបាទនេះក្នុងលឿងហើយស្បែកពុកនៅស្រីមទាំងអស់ឡានប្រភេទឡានថ្មីពួកម៉ែបងប្អូនបាទនេះបាក់ឆ្ៃឆ្ៃញញតែម្ដងបាទនេះនេះពួកម៉ែបងប្អូនអាចមើលបាទបាននេះបាទបាក់ឆ្ៃញញដូចគ្នាបាទនេះប្រភេទបាក់ថ្មីថ្មីនេះប៉ុង2ពួកម៉ែបងប្អូននេះប្រភេទឡានស្អាតប៉ុង2បាទតែមកមិនមែនប្រភេទឡានច្រេះទេតាប់ពុកម៉ែបងប្អូនបាទតែមកឡាននេះបាទឆ្នាំ04បេះឡេសឺប៉ុង2បាទនេះតែពុកម៉ែបងប្អូនអាចមើលបានឡាននេះថ្មីសុទ្ធតែថ្មីថ្មីទិញជម្រើសជាតិឡាននេះទិញជម្រើសជាតិបាទនេះពុកម៉ែបងប្អូនអាចមើលបានលោកផលិតនេះ option វាចង់ចិត្តតាពាក់កណ្ដាល full ដែរហើយសំបីតែកញ្ចក់ត្រីវិស័យក៏មាន sensor ទឹកភ្លៀងក៏មានបាទនិយាយរួមទៅខុសតែអេក្រង់វាទូចទេតែអេក្រង់វាបានបំពាក់រួចហើយនេះជាមួយនឹងអេក្រង់មួយញ៉េ Android បាទញ៉េ Android បាទអែមតបូលបើកដូចគ្នាពោង9គ្រាប់អីចិត្តសង្ខាបាទសម្រាប់330ហើយបងប្អូនបងប្អូនអាចទៅមើលលោកម៉ាស៊ីនវិញបាទនេះអឹមនេះដូចគ្នាប្លុកសិនគឺនេះនំវាស្អាតចឹងបាទនេះនំវាស្អាតបាទអត់មានបុកមិនប៉ះទេពួកម៉ែបងប្អូនអាចមកមើលបានបាច់ប្លុកសិនខ្ចីខ្ចីពួកម៉ែបងប្អូននេះបាទអែមសម្រាប់ឡាននេះមានការធានាជូនត្រឹមត្រូវពួកម៉ែបងប្អូនបាទកលាញ់ពោសមកយកពោសកលាញ់ពោផ្សែងបរិយយកពោផ្សែងបរិយហើយចំណែកឯនេះវិញពោទឹកប្រាក់បាទពោទឹកប្រាក់នេះគេកក់បងមនុស្សឲ្យបងពុកម៉ែបងប្អូនបាទដឹងយ៉ាងណាដឹងយ៉ាងណីទេបាទដូចរឿងយូរតិចដែរហើយពុកម៉ែបងប្អូនអាចមកមើលបានបាទនេះនេះគេកក់បងមនុស្សបាទអែម 400x កក់បងមនុស្សពុកម៉ែបងប្អូនបាទអែមគឺណៃខាងនេះបលែនឆ្នាំ02 LE ពណ៌សបាទបងប្អូនអាចឆ្លាញ់បលែនមកមើលបលែននេះឆ្នាំ02ពណ៌ទឹកមាសបាទថតតឡានស្អាតស្អាតបងប្អូនអែមពលាជូនថាអែមមកឡានរបស់ហ្នឹងអែមហើយចំណៃខាងនេះគឺ Highlander ឆ្នាំ04ម៉ាស៊ីន4កៅអី3ជួរបាទនេះពួកម៉ែបងប្អូនអាចមកមើលបានប្រភេទឡានថ្មីឡាននេះហើយនៅខាងក្រោយនេះគេកក់បងរួចដែរបាទពីគ្រឿងនេះកក់បងរួចតែពីរបាទនេះបាទអរគុណច្រើនសម្រាប់ពួកម៉ែបងប្អូនបាទដែលតាមដានជួយឡាយជួយแชร์បាទអរគុណច្រើនបាយបាយ